ណាក្របហ្វាយគុំសមណសិស្សគ្រប់អង្គណាឥឡូវនេះយើងចាប់ផ្ដើមតមេរៀនយើងបន្តទៀតក្រោយពីយើងរៀនអំពីប្រយោគអីប្រយោគកតវវិជ្ជកៈហើយនឹងការយកកិរិយាអក្សរមកប្រើបែបវត្តមានាវិវិភ័តព្រោះគ្រូបានប្រយោគវត្តមានាវិភ័តហើយយើងបានសិក្សាទៅលើកិរិយាសព្ទគំរូមួយចំនួនណាដែលគេហៅថាបើខ្មែរវិញគេហៅថារៀនពាក្យអញ្ចឹងណារៀនពាក្យយកប្រើភាសាអង់គ្លេសគេហៅថា vocabulary ណាអញ្ចឹងយើងរៀនពាក្យហើយហើយហើយចូលយើងចាប់ផ្ដើមហាត់ធ្វើលំហាត់យើងនៅក្នុងសៀវភៅយើងគឺមានលំហាត់ឥឡូវយើងចូលដល់លំហាត់ទីប៉ុន្មានលំហាត់ទី3ណាលំហាត់ទី3នេះគឺយើងរៀនអំពីប្រែប្រយោគកតវាចកៈវាអត់ដូចជាប្រយោគលឹងកថាដែលយើងរៀនទេគឺបទប្រធាននៅខាងចុងពាក្យនៅខាងខាងខាងមុខប្រធានអញ្ចឹងហ៎ណាឥឡូវយើងមើលមកទាំងអស់អង្គនៅក្នុងវីដេអូទី15នេះណាវីដេអូទី15នេះយើងប្រែប្រយោគកតវិជ្ជកៈគឺមានកិរិយាសព្ទគ្រប់គ្រងប្រយោគអញ្ចឹងលោកគ្រូឲ្យប្រែមួយគឺមានបទប្រធាននិងមានកិរិយាសព្ទតែយើងអត់ទាន់រៀនដល់បទដែលជាប់ពាក់ព័ន្ធជាមួយនឹងប្រធានដោយកាលប្រយោគលឹងកថាទេណាពួកយើងរៀនណាមួយចំណុចទៅមួយចំណុចអញ្ចឹងការប្រែគឺគេប្រែអីបទប្រធានហើយទៅប្រែកិរិយាវិកិរិយាអីកិរិយាអក្សរណាកិរិយាអក្សរហើយយើងប្រែបទប្រធានហើយរត់ទៅរកប្រែគេកិរិយាណាហើយមុននឹងប្រែយើងអានប្រយោគមួយសិនដូចនេះអីពុរិសោរីបោរោះអញ្ចឹងកិរិយាសព្ទវានៅខាងចុងអញ្ចឹងកិរិយាអក្សរគឺច្រើននៅខាងចុងប្រយោគណាវាមិនមែននៅចុងរហូតទេតែមានកន្លែងខ្លះករណីលើកលែងដែរគេឆតិទៅគាម៉ាំងគាម៉ាំងវាមាននៅកាន់ញ៉ាំងអស់នឹងចំពោះតែយើងត្រូវប្រែយកអយតនិបាតរបស់វិភ័តហ្នឹងមួយណាដែលស្ដាប់បានបើយើងប្រែទៅនៅស្រុកវាពិបាកស្ដាប់អញ្ចឹងហ៎បើទៅទៅអីកាន់ស្រុកអញ្ចឹងហ៎ណាព្រោះតាក់ទងនឹងដំណើរតាក់ទងការដើរតែអីវាចាំប្រែថាកាន់ណាណាតែបើតាក់ទងអំពើតាក់ទងយោតាក់ទងអីនៅវិញណាអូខេហកមនុស្សសាអីគេជាបឋមជាបទប្រធានហើយគឺមានកិរិយាសព្ទវាជាពហុវចនៈជាបទប្រធានវាក៏ជាពហុវចនៈដែរយើងរៀនហើយណាណាបទប្រធានពហុវចនៈក៏កិរិយាសព្ទពហុវចនៈចឹងមនុស្សសាយើងប្រែថាម៉េចណាមនុស្សសាអីគេរីយើងប្រែរយៈតនិបាតសិនរីមនុស្សណាមនុស្សទាំងឡាយណាអូខេបាសតិអីគេបាសន្តិបាសន្តិឃើញឃើញទេណាឃើញមើលយ៉ាសង្ខាំងអីគេសង្ខាំងជាទុតិយាវេវិភ័តទុតិយាភ័តមានអីនៅកាន់យ៉ាងអស់នឹងចំពោះតែយើងយកពាក្យអីដែលស្ដាប់បានគឺយកអីនៅមិនឃើញនៅឃើញកាន់សងទៀតទេណាយើងបាក់ស្ដាប់ឃើញនៅអីគេនៅព្រះសង្ឃអូខេហោពុទ្ធោឃើញបទប្រធានបើពុទ្ធស្អោស្រួលរកហើយណាបដិភ័តបើស្អាងអាចច្រឡំណាស្អាងអាចច្រឡំជាមួយអីគឺបញ្ចមីវិវិភ័តណាហើយពុទ្ធោអត់ច្រឡំទេពុទ្ធោអីគេរីព្រះព្រះពុទ្ធអីគេភាសតិអឺត្រូវចាំថាយើងប្រែយើងប្រែយើងពាក្យខ្មែរយើងវាមានចែក3ចំណែកជាមួយគេឲ្យឈ្មោះថាពាក្យសាមញ្ញរាជស័ព្ទហើយនឹងអីគេហ្នឹងសង្ឃៈសង្ឃស័ព្ទអញ្ចឹងយើងប្រែហ្នឹងយើងយកអាពាក្យហ្នឹងហងណាអញ្ចឹងដូចពាក្យពោលអញ្ចឹងតាក់ទងជាមួយនឹងអឺព្រះពុទ្ធជាស្ដេចអញ្ចឹងហ៎បងអង្គព្រះពុទ្ធជាស្ដេចអញ្ចឹងយើងគួរប្រែថាពោលឬក៏ត្រាស់គឺយើងប្រែថាត្រាស់ត្រាស់សំដែងណាអូខេធម្មំធម្មំអូខេធម្មំនៅយកប្រែនៅទៀតណាយកប្រែកាន់កាន់ស្ដាប់គ្នាបានទេនៅអីនៅព្រះណានៅព្រះធម៌ឬក៏នៅធម៌ណាណាហោតទៀតឃើញទេសេគូជាមួយថ្វាំងអញ្ចឹងហ៎តែនេះគេសេឲ្យមកមិនទៅសេក៏យើងបញ្ចូលមកដែរណាថ្វាំងអីគេថ្វាំងថ្វាំងរីណាថ្វាំងរីរីអ្នកអីគេអីគេវៈសៈពួកគេយាស័ព្ទ ថ្វាំងត្រូវគូជាមួយនឹងសេចឹងហ៎ណាអីគេនៅឬក៏អាស្រ័យនៅគាមេយើងគួរថាប្រែគាមេវាអាចជាទុតិយាពហុវចនៈនៅនៅទៀតអីមិនដែលនៅនៅអញ្ចឹងបើយើងគាមេយើងប្រែជាសត្វតមីវាស្រួលស្ដាប់ជាងអីគេនៅអីគេក្នុងណាចុះនៅលើស្រុកបានទេបានតែន័យវាស្ដាប់អត់បានព្រោះវាអត់ស៊ីសេចក្តីណាព្រោះលើយើងប្រែក្នុងសត្វតមីភ័ណ្ឌដែរតាណាតែយើងដាក់ក្នុងទៅក្នុងអី ក្នុងស្រុកព្រោះមិនដែលណាមនុស្សនៅទៅនៅលើស្រុកមិនណាអញ្ចឹងហ៎ណានៅបណ្ដាស្រុកអីណាក៏បាក់ស្ដាប់ដែរណាណាអតទៀតមគ្គយ៉ាងគូជាមួយអីគូជាមួយនឹងមគ្គហើយលោកគ្រូបានបញ្យល់ឲ្យថាមិនិងមគ្គកាលណាខាងដើមវាជារសៈត្រូវទីទីខៈណាខាងដើមវាជារសៈត្រូវទីទីខៈណាអញ្ចឹងមគ្គយ៉ាងអីគេមគ្គយ៉ាងមគ្គយ៉ាងប្រែថាអីរីយើងទាំង ណាយើងទាំងឡាយវក្សាអីណាវស្សៈវស្សៈយើងប្រែថានៅអញ្ចឹងហ៎ណាអញ្ចឹងវស្សសិក៏ប្រែថានៅវស្សាមៈក៏ប្រែថានៅគ្រាន់តែមួយនេះជាមជ្ឈិមបរោះឯកវចនៈដល់មៈនេះជាឧត្តមបរោះពហុវចនៈឬហៅឧត្តមពុរិសៈណាយើងអានកាត់អានថាឧត្តមបោឧត្តមបរោះណានៅដូចគ្នា ហោអីគេអាវ៉ាសេ ដាក់ដោយនៅបាន ណា ដោយនៅ នៅនៅបាក់ស្ដាប់តិចណានៅឬក៏អាស្រ័យនៅចេះវាស្រួលស្ដាប់ណា កន្លែងភាសាហ្នឹង ណាប្រែថានៅណាយើងប្រែអឺពាក្យបច្ចុប្បន្នដែលយើងប្រែកិរិយានុគ្រោះវាវាមានអីកំពុងនៅណាកំពុងនៅគង់តែនៅអាណានៅណាណាយើងអាចប្រែកំពុងក៏បានដែរឬក៏ទៅតែនៅនៅអីគេអាវ៉ាសេអាវ៉ាសេអីគេក្នុងអីក្នុងវត្តណាពួកយើងនៅក្នុងណាអញ្ចឹងយើងប្រកាសពួកយើងនៅក្នុងវត្តអត់កត់ណាវត្តអតមកទៀតអទារកាទារកាឃើញកិរិយាសព្ទវាជាអីជាពហុវចនៈតិអន្តិអញ្ចឹងអន្តិជាពហុវចនៈអញ្ចឹងទារកាប្រែថាម៉េចអញ្ចឹងយើងប្រែជាពហុវចនៈអញ្ចឹងទារកានេះអាចមានវិភ័តមួយដែលច្រឡំជាមួយវានៅគឺបញ្ចមីឯកវចនៈតែបើមានប្រធានកិរិយាសព្ទប្រកាសជាមានប្រធានហើយពួកយើងត្រូវតែរៀនប្រយោគកាត់ទេណាណាយើងរៀនអីទៀតគឺមានកិរិយាសព្ទតែអត់ប្រធានក៏មានដែរតែយើងរៀនអត់ទាន់ដល់ណាណាទារការីអីរីក្មេងប្រុសព្រោះវាជាពហុវចនៈអញ្ចឹងឬក្មេងប្រុសទាំងឡាយកៃលន្តិយើងរៀនវគ្គស័ព្ទវាឲ្យប្រែថាម៉េចកៃលន្តិប្រែថាម៉េចលេងកំពុងលេងឬក៏លេងក៏បានដែរយើងប្រែកំពុងក៏បានទៅតែក៏បានដែរព្រោះអានេះហៅថាកិរិយានោះនុគ្រោះណាព្រោះអញ្ចឹងពីបច្ចុប្បន្នយើងអាចប្រែថាទៅតែកំពុងឬក៏ប្រែពាក្យតទេកិរិយាសព្ទតទេក៏អាណាណាកំពុងអីកំពុងលេងគៀមេប្រែថាម៉េចគៀមេមិនមែនប្រែកំពុងលេងនៅស្រុកទាំងឡាយទេតែដល់ទៅលេងនៅស្រុកទាំងឡាយមិនព្រោះយើងអាចប្រែបានព្រោះវិភ័តហ្នឹងអាចប្រែបានណាព្រោះជាទុតិយាភូវចនៈតែសេចក្តីស្រាប់បានទេណាអញ្ចឹងបើយើងប្រែយកសត្វតមីព្រោះអីគេឯកវចគណៈយើងប្រែកំពុងលេងក្នុងក្នុងស្រុកអញ្ចឹងមកលោកគ្រូថាថាមិនមែនថាប្រែមិនបានទេប្រែបានវិភ័តអីត្រូវមែនតែគ្រាន់តែសេចក្តីវាអត់ត្រូវណាណាអញ្ចឹងមកយើងរៀនយូរៗដល់ពេលយើងប្រែទៅចេះរាវណាចេះរាវពាក្យដាក់ណាណាហ៎សុនខោយើងប្រែមិនសុនខោ អូបើឃើញស្អោហ្នឹងដឹងតែឯកវចនៈឯណាប្រធានឯកវចនៈឯងអញ្ចឹងស្រួលរោអាហ្នឹងណាណាសុទ្ធខោណាសុទ្ធកងចរីសัตว์អីរីសัตว์ឆ្កែឬក៏ឆ្កែអីឆ្កែឈ្មោលហ៎ណាហ៎អីគេនេះធាវតិនេះរត់ទៅឬក៏ស្ទុះណាយើងប្រែស្ទុះទៅបានទេស្ទុះទៅបោលបានទេ បានពួកឆ្កែប្រែថាបោលដល់ពេលមនុស្សប្រែថាបោលចឹងត្រូវទេអេមនុស្សបោលដែរមនុស្សណាអញ្ចឹងធាវតិតែមួយទេពាក្យហ្នឹងតែដល់ពួកប្រែឆ្កែយើងអាចថាប្រែបោលបានណាដល់ពេលមនុស្សយើងប្រែថារត់ណា ណាទុះទៅអីគេអាវ៉ាសេចំអាវ៉ាសេសម្បូរម៉េចក្នុងអីក្នុងវត្ត ក្នុងអាវ៉ាស ណាអញ្ចឹងមិនន័យថាឆ្កែនោះស្ទុះទៅក្នុងវត្តឥឡូវយើងឃើញមកទៀតគឺអាហាំងស្រួលទេអាហាំងគឺយើងដឹងថាជាប្រធានរបស់ឧត្តមបរោះឯកវចគណៈអញ្ចឹងប្រកាសជារោមៈរោមីអឃើញគឺមានមីអីមានណាអញ្ចឹងអាហាំងអាហាំងរីគឺខ្ញុំអីគេភុញភុញជៈប្រែថាម៉េចភុញជៈយើងរៀនហើយហើយបរិបរិភោគឬក៏ហូបណាភុញ ហេកំប៉ែតាមប្រៃអញអាហ្នឹងនេះវាឆ្លើយពាក្យហ្នឹង ណា ឃើញ កំពុងបរិភោគក៏បានបរិភោគក៏បានប្រែទៅតែបរិភោគក៏បានណារមែងក៏បានដែររមែងតែងតែងតែណាពាក្យវាច្រើនណាស់បច្ចុប្បន្នហ្នឹងណាអាហ្នឹងហៅថាកិរិយានុគ្រោះគេសម្រាប់ប្រើផ្ទាប់ជាមួយនឹងកិរិយាសព្ទចឹងជាមួយកិរិយាគេហៅថាកិរិយានុគ្រោះជាមួយនាមគេហៅថាអយតៈនេះបាទដូចជានៅកាន់អីហ្នឹងណាកំពុងអីគេបរិបរិភោគឬកំពុងញ៉ាំហាកំពុងញ៉ាំអឺអាហារំនៅអីអានេះប្រែថាកាន់អាហារអត់បានទេយើងប្រែនៅអានៅអាហារ ចំពោះអាហារបានទេ ចំពោះក៏បានដែរតែវាបាក់ស្ដាប់ណាព្រោះអាកន្លែងទុយាយពតវាមានចំពោះដែរតាអឺលោកគ្រូបញ្យលមួយទៀតដែលគុណអឺសមណសិស្សលោកសួរថាអាចប្រែថាអញបានដែរទេយើងរៀននៅក្នុងគម្ពីរកាលណាជាលេខក្នុងតាក់ទងជាមួយនឹងគំនិតគឺអាហាងហ្នឹងត្រូវប្រែថាអញណាណាត្រូវប្រែថាអញណាមេយ៉ាងក៏ប្រែថាអញដែរ តែដល់ពេលលេខក្រៅប្រយោគចេះគេប្រែថាខ្ញុំឃើញទេហើយបើសិនជាតកតងប្រសងគេប្រែថាម៉េចអាត្មាឯងយើងនិយាយភាសាសង្ស្ក្រឹតថាអាត្មាអញ្ចឹងឯងណាហើយដល់ពេលវរិជាប្រែថាម៉េចយើងណាអូខេហ៎តទៀតតំហេប្រែថាម៉េចតំហេជាអីជាមជ្ឈិមបរោះពហុវចនៈគូវាត្រូវតែមានអីថាឃើញគេដាក់ថាអីណាអញ្ចឹងតំហេ តំហេគេរីអ្នកទាំងទាំងឡាយនិស័យតៈថានិស័យតៈយើងប្រែថាម៉េចកន្លែងវគ្គសាស្ត្រប្រែថាអង្គុយយ៉ាងហ៎ណានិស័យតៈថាណាអង្គុយអង្គុយទៅអង្គុយបានទេណាទៅអង្គុយក៏បានដែរព្រោះហ្នឹងគេងើបទៅងើបទៅអង្គុយលើគ្រែអញ្ចឹងចាំម៉ាញ់ជេម៉ាញ់ចាក់យើងប្រែម៉េចវគ្គសាស្ត្រវាគ្រែអញ្ចឹងដល់ម៉ាញ់ជេយើងប្រែអី លើក្រេណាហ្នឹងយើងប្រែថាអីក្នុងក្រេវាអត់ស្ដាប់បានទេអញ្ចឹងប្រែថាលើណាអញ្ចឹងមកលោកគ្រូប្រាប់ថាយើងមានអយតនិបាតដើម្បីយើងរៀនប្រែចេះដើម្បីយើងចេះផ្ទាប់ពាក្យណាភាសាគេថាចេះផ្ទាប់ពាក្យហោសូការ៉ាអានេះឃើញឃើញអន្តេអេអញ្ចឹងជាពហុបាច់ចណៈអញ្ចឹងសូការ៉ាយើងប្រែថាម៉េចសូការ៉ារីមុខអីជ្រូកណារីជ្រូកអីជ្រូកឈ្មោលណាទាំងឡាអញ្ចឹងសូការ៉ាជ្រូកឈ្មោលអញ្ចឹងចង់ជ្រូកញីយើងរៀនមិនទាន់ដល់ទេថាសូការីណាសូការីជ្រូកញីអីគេតាត់ទឹកថនតិអីគេស្ថិតនៅអីគេគៀមេអញ្ចឹងមើលជ្រូកហ្នឹងវានៅក្នុងស្រុកណាឃើញអត់តែតតតិបើគេដាក់នេះជារុក្ខេវិញឧទាហរណ៍តើគ្រូដាក់រុក្ខេវិញអានេះយើងអត់ប្រែថាស្ថិតនៅទេណាណាដល់ពេលដាក់រុក្ខេយើងប្រែថាក្នុងអីក្នុងដើមឈើបានទេវាអត់បានទេអញ្ចឹងយើងប្រែថាអីឈោអញ្ចឹងហ៎ពេលបើពេលអញ្ចឹងយើងប្រែថាឈោរុក្ខេនេះយើងប្រែថាអីក្បែរក្បែរដើមឈើវិញឃើញទេកន្លែងសេចក្តីខ្លះមិនមែនថាអូប្រកាសជាត្រូវទៅមើលន័យវាផងណាព្រោះជ្រូកវាអាចនៅក្នុងស្រុកតែមិនមែនវាទៅនៅក្នុងដើមឈើទេវាប្រកាសជាឈោក្បែរដើមឈើណាអូខេណាអូតោះណាណា ណាចុះថ្ងៃនេះយើងបញ្ចប់មេរៀនវីដេអូទី15យើងគឺលំហាត់ទី3ណាប្រាប់ឲ្យគុំលា។